អញ្ចឹងវេទិកានេះអញគាត់បើជាងហែងអាចអញស៊ីបកងហែងស៊ីអាចអញទៅហ่าគាត់បើជាងស៊ីបាយហែងណាពួកបាយហែងគ្មានវីតាមីនប្រហែលអាចអញផងអាចធាក់ក្បាលមួយចោលទៀតចេញមកវាបង្កហេតុនាំឲ្យឆ្លោះមកខ្ញុំចង់ឃើញខ្មែររួមរួមគ្នាខ្មែរគិតតែវាឆ្លោះគ្នាគ្រោះមកអបកាច់អញប្រាប់ថានោះវាធ្វើស្អីអញបានអញជេរហែងក៏មិនមើលដល់ពេលហែងមិនព្រមរកយុត្តិធម៌ហ្នឹងហែងអ្នកបង្កហេតុនាំឲ្យឆ្លោះហ្នឹងអាអាចគូវាយ៉ាប់ពីគូយ៉ាប់អាខ្មែរធឺនឹងធ្វើឯងត្រឹមត្រូវអាត្រឹមត្រូវប៉ុន្តែចេញមកបង្ករឿងឲ្យឆ្លោះហ្មងធាក់ក្បាលវាចេញទៅទុកវាធ្វើអីអត់ទីមួយលេងមកទៀតខ្មែរយើងឆ្លោះតែគ្នាខ្ញុំចង់ឃើញខ្មែររួមរួមគ្នាថាបងតារីមុខហែងហ្នឹងមិនបើមកចង់ឃើញខ្មែររួមរួមគ្នាឲ្យធ្វើស្អីខ្លះហើយធ្វើមើលម៉ែអញម៉ែអញខ្ពើមជឹករឹកអញជ្រិញរឹកអាងខ្ញុំចង់ឃើញហើយឲ្យធ្វើស្អីខ្លះហើយមកចង់ឃើញហ្នឹងធាក់ក្បាលចោលហុញណាធ្វើឲ្យអាធំត្រូវស្អប់ហ្មងខ្មែរឆ្លោះតែគ្នាខ្ញុំចង់ឃើញខ្មែររួមរួមគ្នាអាអាចហើយនឹងម៉ែអញមកចង់ឃើញធ្វើមើលបកូនណាអអស្អីបកូនណាគេហៅខ្លួនគេអីណាប្រអងខ្ញុំចង់ឃើញកូនចៅត្រូវគ្នាហើយហើយនឹងអាចអីហ่าចង់ឃើញខ្មែរត្រូវគ្នាអាចឃើញអាពាកចឹងចឹងឡងឆ្អើមចង់តែជេរហ្មងណាតាក់មួយបើអ្នកយល់ថាខ្ញុំមានតម្លៃខ្ញុំសូមកោះមួយមិនរស់នៅជាជនជាតិអ្នកទេខ្ញុំសូមមិនពាក់ផ្លាកជាជនជាតិអ្នកទេខ្ញុំសូមពាក់ផ្លាកជាជនជាតិខ្ញុំថ្មីខ្មែរក៏ខ្ញុំមិនយកទី1ខ្មែរហ្នឹងមានឈ្មោះរបស់គេរួចហើយប្រទេសខ្មែរហ្នឹងមានឈ្មោះនៅកអង្គការសហជាតិជាតិហើយទី2ពូជនឹងខ្ញុំខ្ពើមណាស់ពូជខ្មែរនឹងខ្ញុំមិនមែនខ្មែរទេប្រទេសខ្ញុំថ្មីខ្ញុំយកទាំងចាស់ទាំងក្មេងទៅទាំងអស់ប្រទេសខ្ញុំថ្មីគឺប្រទេសសម្ព័ន្ធកាន់ passport ជាតិសាសន៍របស់យើងគឺជាតិសាសន៍សម្ព័ន្ធពូជសាសន៍នេះគឺពូជសាសន៍សម្ព័ន្ធដែលមានកំណើតពីស្រុកថៅទៀបគឺស្រុកខ្មែរចាំអញគាត់បើជាងហែងអាចអញស៊ីបកងហែងស៊ីអាចអញទៅហ่าគាត់បើជាងស៊ីបាយហែងណាពួកបាយហែងគ្មានវីតាមីនប្រហែលអាចអញផងអាចធាក់ក្បាលមួយចោលទៀតចេញមកវាបង្កហេតុនាំឲ្យឆ្លោះមកខ្ញុំចង់ឃើញខ្មែររួមរួមគ្នាខ្មែរគិតតែវាឆ្លោះគ្នាគ្រោះមកអបកាច់អញប្រាប់ថានោះវាធ្វើស្អីអញបានអញជេរហែងក៏មិនមើលដល់ពេលហែងមិនព្រមរកយុត្តិធម៌ហ្នឹងហែងអ្នកបង្កហេតុនាំឲ្យឆ្លោះហ្នឹងអាចគូវាយ៉ាប់ពីគូយ៉ាប់អាខ្មែរធឺនឹងធ្វើឯងត្រឹមត្រូវអាត្រឹមត្រូវប៉ុន្តែចេញមកបង្ករឿងឲ្យឆ្លោះហ្មងធាក់ក្បាលវាចេញទៅទុកវាធ្វើអី
អាទី1លេងមកទៀតតែខ្មែរយើងឆ្លោះតែគ្នាខ្ញុំចង់ឃើញខ្មែររួមរួមគ្នាថាបងសេរីមកថ្ងៃហ្នឹងមិនបើមកចង់ឃើញខ្មែររួមរួមគ្នាឲ្យធ្វើស្អីខ្លះហើយធ្វើមើលម៉ែអញមែនអញខ្ពើមជឿរឹកអញជ្រិញរឹកអាងខ្ញុំចង់ឃើញហើយធ្វើស្អីខ្លះហើយមកចង់ឃើញខ្ញុំធាក់ក្រោយចោលធុញណាធ្វើឲ្យអាធំត្រូវស្អប់ហ្មងខ្មែរឆ្លោះតែគ្នាខ្ញុំចង់ឃើញខ្មែររួមរួមគ្នាអាអាចហើយនឹងម៉ែអញមកចង់ឃើញធ្វើមើលបកូនណាអាអស្អីបកូនណាគេហៅខ្លួនគេអីណាប្រអងខ្ញុំចង់ឃើញកូនចៅត្រូវគ្នាហើយហើយនឹងអាចអីហ่าចង់ឃើញខ្មែរត្រូវគ្នាឃើញអាពាកចឹងចឹងឡងឆ្អើមចង់តជារមងតាក់មួយបើអ្នកយល់ថាខ្ញុំមានតម្លៃខ្ញុំសូមកោះមួយមិនរស់នៅជាជនជាតិអ្នកទេខ្ញុំសូមមិនពាក់ផ្លាកជាជនជាតិអ្នកទេខ្ញុំសូមពាក់ផ្លាកជាជនជាតិខ្ញុំថ្មីខ្មែរក៏ខ្ញុំមិនយកទី1ខ្មែរហ្នឹងមានឈ្មោះរបស់គេរួចហើយប្រទេសខ្មែរហ្នឹងមានឈ្មោះនៅកអង្គការសហជីវជាតិហើយទី2ពូជហ្នឹងខ្ញុំខ្ពើមណាស់ពូជខ្មែរហ្នឹងខ្ញុំមិនមែនខ្មែរទេប្រទេសខ្ញុំថ្មីខ្ញុំយកទាំងចាស់ទាំងក្មេងទៅទាំងអស់ប្រទេសខ្ញុំថ្មីគឺប្រទេសសម្ព័ន្ធកាន់ passport ជាតិសាសរបស់យើងគឺជាតិសាសសម្ព័ន្ធពូជសាសនេះគឺពូជសាសសម្ព័ន្ធដែលមានកំណើតពីស្រុកថៅទៀបគឺស្រុកខ្មែរចឹងថាអញ្ចឹង